ួរខគឺយើងត្រូវរកសមីការរង្វង់ដែលកាត់តាមចំណុចសេ3ឬ3នេះកាត់តាមចំណុចសេ3ឬ3ចានេះគឺ3ឬ3គឺ 1.7 ចាហើយនឹងកាត់តាមចំណុច D ចំណុច D របស់យើងគឺ2ដក2នេះចំណុច D គេប្រាប់យើងទៅថាបច្ចិតនៅលើអាអប្សីបាទបច្ចិតនៅលើអាអប្សីខ្ញុំឧបមាសិនខ្ញុំមិនដឹងថាវានៅកន្លែងណាមួយគាត់ខ្ញុំឧបមាថានេះជា E A B បបចិត្តនៅលើ A F C បើន័យថា ordinate y របស់យើងនឹងគឺស្មើសូន្យមានតែ A ទេអញ្ចឹងបញ្ហាគឺយើងត្រូវរក A នឹងឲ្យឃើញតបពីរក A ឃើញហើយយើងអាចគណនាពីចំណុច A ទៅ C ឬក៏ពី A ទៅ D ទៅយើងនឹងបានជាកម្មអញ្ចឹងណាចាឥឡូវតោះយើងទៅរកសមីការរង្វង់ទាំងអស់គ្នាតើយើងរកវាតាមណាចាយើងដឹងថាសមីការរង្វង់របស់យើងគឺ x ដក a over a + y ដក b over a ស្មើអីស្មើ a ការ៉េទី1 a របស់យើងគឺ a 0អញ្ចឹងនាំឲ្យ x ដក a over a + y ដក0 over a ស្មើ a ការ៉េចានេះវានឹងសល់ x ដក a over a + a + នឹង y ការ៉េស្មើ a ការ៉េមួយទៀតយើងដឹងថាកាត់សេ3ឬ3កាត់សេ3ឬ3មានថាយក3ជំនួសកន្លែង x យកឬ3នេះជំនួសកន្លែង y យល់ទេចាយើងអាចយកជំនួសវាចឹងណាតាន់អត់គ្រប់គ្នាឡើយហ្នឹងចាយើងអាចចាប់ផ្ដើមជំនួសវាចូលមកអញ្ចឹងវាទៅជា3ដក a over a + ឬ3ការ៉េស្មើ a ការ៉េចឹងណាចាឥឡូវយើងពលាតវាមកអានេះ9ដក 6a + a ការ៉េលើកជាការ៉េដាច់បាត់សោះ3ស្មើ a ការ៉េអញ្ចឹងអានេះគឺ a ការ៉េដក 6a អានេះហ្មង -12 ស្មើ a ការ៉េយើងប្រាទុក1ចាតបមួយទៀតគឺកាត់អីកាត់ d កាត់ d របស់យើងហ្មង2ដក2អញ្ចឹងយក2ជំនួសកន្លែង x ហ្នឹងមកវាទៅជា2ដក a លើកជាការ៉េប៉ុណ្ណេះបូក y របស់យើងដក2អញ្ចឹងដក2លើកជាការ៉េហើយស្មើa ការ៉េអញ្ចឹងនេះយើងពលាតមក4ដក 4a បូក a ការ៉េណាអានេះដកលើកជាការ៉េបូក4ស្មើ a ការ៉េយើងសរសេរតាមលំដាប់គឺ a ការ៉េដក 4a បូក8ស្មើ a ការ៉េសមីការ2តោះអាចគ្រប់គ្នាឡើងនឹងចឹងយើងឃើញថាសមីការរបស់យើងមាន1និង2ហើយវាជាប់ដោយអាញត្តិ A ហើយនឹង A អញ្ចឹងយើងត្រូវការដោះស្រាយប្រព័ន្ធសមីការហ្នឹងនេះណា1និង2យើងបានជាប្រព័ន្ធសមីការដោះស្រាយរក A ហើយនឹងរក A មកចាឥឡូវខាងនេះហើយនៅលុបបានខាងនេះខាងហើយនៅលុបបានហើយចាអញ្ចឹងលុបរូបខាងនេះណាអូខេលុបហើយមកឥឡូវយើងមើល1និង2 1និង2បានជាប្រព័ន្ធសមីការឃើញទេ1និង2គឺបានជាប្រព័ន្ធសមីការសមីការទី1គឺ a ការ៉េដក 6a + 12ស្មើ a ការ៉េសមីការទី2គឺ a ការ៉េដក 4a + 8ស្មើ a ការ៉េ1 2យើងអាចដកគ្នាបានណាយើងអាចដកគ្នាមក a ការ៉េដក a ការ៉េអោះដកគុណដកបូកដក6បូក4ដក2
សមបាន4 a ការ៉េដល់ a ការ៉េ0អញ្ចឹងណាចាអញ្ចឹងឡើយនេះដក 2a ស្មើដក 4 a របស់យើងស្មើដក 4 ចែកនឹងដក 2 a របស់យើងស្មើបានស្មើ2តោះនៅ a របស់យើងស្មើ2អញ្ចឹងបន្ទាប់ពីយើងរកឃើញ a ស្មើ2ហើយយើងអាចយកទៅជំនួសដើម្បីរកអីដើម្បីរកកាំ a អញ្ចឹងណាយើងនឹងថា a របស់យើងស្មើអីបាញ់ស្មើ provide អីអីអ៊ីសៃអត់អ៊ីទេតែស្មើនឹងឬការ៉េនៃអានេះ normal e របស់យើងគឺ2 0ចាអញ្ចឹងវាស្មើនឹង x ទេបក x a លើជាការ៉េបក y ទេបក y e លើជាការ៉េស្មើអត់ទាន់ហ្នឹងអាចឡើងរូបបញ្ជាក់មិញហ៎កម្ម a របស់យើងមិនគូសចេញពី e ទៅ c ក៏បាន e ទៅ d ក៏បានមិនចឹងណាចាកម្ម a ណាចាឥឡូវយើងជំនួសមក x ដែរបើយើងស្មើបានមកចាប់បាត់ហើយអូនោះ x ដែរបើយើង2ដក x របស់យើង2ដែរលើកជាការ៉េបូក y ដែរបើយើងបានដក2ដក0លើកជាការ៉េចាអញ្ចឹងវាស្មើនឹងរឹសនៃ0ការ៉េបូកជាមួយនឹងដក2លើកជាការ៉េស្មើនឹងរឹស4ស្មើ2អញ្ចឹងយើងឃើញថាកម្ម a របស់យើងស្មើ2គេបានសមីការរង្វង់ x ដក a អូការ៉េបូក y ការ៉េស្មើ a ការ៉េគឺ x ដក2 y របស់យើងហ្មង2 0 a ស្មើ2មិនអញ្ចឹងហ៎ចាការ៉េបូក y ការ៉េ a របស់យើងស្មើ2ការ៉េចានេះគឺជាសមីការរង្វង់អីគេស្តង់ដាបើសិនជាយើងប្លៀតទៅជា x ការ៉េដកអីបូក y ការ៉េ x ការ៉េបូក y ការ៉េដក 4x បូក4ស្មើ4យើងលើកមកខាងនេះអានេះអស់អញ្ចឹងវាទៅជា x ការ៉េបូក y ការ៉េដក 4x ស្មើ0អានេះជាសមីការអីជាសមីការទូទៅចានេះយើងចាប់អក្សរខហើយមានឯងឆ្ងល់អត់